តែស្រីជនជាទីមេត្រីនេះថ្ងៃសុខសប្តាហ៍នេះក្រសួងសុខាភិបាលវៀតណាមបានប្រកាសរកឃើញករណីឆ្លងវីរុសផ្ដាសាយបាសៃ X5 នៅលើមនុស្សជាលើកដំបូងក្នុងរយៈពេល8ឆ្នាំមកនេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានស៊ីនហួរនេះថ្ងៃទី21ខែតុលាឆ្នាំ2022ក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃសុក្របានប្រកាសថាករណីវីរុសផ្ដាសាយបាក់សៃមួយប្រភេទហៅថា X5 កើបត្រូវបានរកឃើញជាលើកដំបូងនៅក្នុងប្រទេសវៀតណាមគិតចាប់តាំងពីឆ្នាំ2014មកនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានសិនហួរនៅថ្ងៃសុក្រទី21ខែតុលាឆ្នាំ2022ករណីខាងលើគឺជាក្មេងស្រីម្នាក់មានអាយុ5ឆ្នាំស្ថិតនៅខេត្តហ្វូថូភាគខាងជើងកុមារីម្នាក់នោះបានបរិភោគសាច់សត្វមាន់ដែលមានរោគសញ្ញាឈឺថ្កាត់ប្រមាណជា1សប្តាហ៍មុនពេលត្រូវបញ្ជូនទៅសង្គ្រោះព្យាបាលនៅឯមន្ទីរពេទ្យបច្ចុប្បន្នអ្នកជំងឺកំពុងស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរអាជ្ញាធរវៀតណាមបានយកសំណាក់ពីមនុស្ស65នាក់ដែលជាប់ពាក់ព័ន្ធប៉ុន្តែលទ្ធផលចេញមកសុទ្ធតែអវិជ្ជមានចំពោះវីរុសផ្ដាសាយបាក់សៃ X5 ហើយពួកគេមានសុខភាពធម្មតាក៏បញ្ជាក់ថាក្រសួងសុខាភិបាលវៀតណាមបានបង្គាប់ឲ្យអាជ្ញាធរបង្កើនចំណាត់ការតាមដាននិងស្វែងរកករណីវីរុសផ្ដាសាយបាក់សៃដើម្បីទប់ស្កាត់កុំឲ្យមានការរីករាលដាលខ្លាំងចាប់តាំងពីឆ្នាំ2003មកវៀតណាមបានកត់ត្រាករណីមនុស្សឆ្លងវីរុសផ្ដាសាយបាក់សៃសរុប128ករណីហើយសុទ្ធតែជាវីរុស X5N1 ខណៈក្នុងចំណោមនោះ64នាក់បានបាត់បង់ជីវិត